បាទអម្ពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទលោកឪពុកអ្នកម្ដាយជាទីគោរពឥឡូវថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ស្រុកស្នាសង្គ្រាមខេត្តសៀមរាបបាទសារជាថ្មីម្ដងទៀតដោយសារតែខ្ញុំបាននាំជំនួយបាទរបស់សប្បុរសជនយើងបាទដែលមានចិត្តធម៌ចិត្តបុណ្យរស់នៅខាងរដ្ឋកាលីហ្វ័រញ៉ាបាទដែលបងបងបានផ្ដល់ជំនួយជាអណ្ដូងទឹកថ្មីមួយដើម្បីឲ្យខ្ញុំយកមកធ្វើបាទជូនទៅដល់ក្មួយស្រីស្នា ហើយដងនេះទៀតសោតក៏ខ្ញុំត្រូវអឺធ្វើនេះគឺដើម្បីដាក់ជាសហគមន៍ឲ្យបងប្អូនយើងអ្នកចិត្តខាងដែលគាត់ខ្វះទឹកប្រើប្រាស់ហ្នឹងឲ្យបានមកប្រើទាំងអស់គ្នាហើយឃើញថាទឹកឃើញទឹកថ្លាល្អមែនតើនៅភូមិនេះហើយដងនេះខ្ញុំធ្វើដាក់ម៉ូទ័រនៅខាងក្នុងនេះណាបាទម៉ូទ័របូមបូមផ្ទាល់តែម្ដងហើយឃើញថាទឹកចេញល្អដោយសារតែដៅមួយទៀតដែលខ្ញុំបានបុកថ្ងៃមុននោះគឺបុកអត់ចេញទេព្រោះខាងក្រោមស្ទើរថ្ម បាទអញ្ចឹងកាលណាតែយើងខួងកន្លែងខ្លះទៅអត់អត់ចេញទឹកទេហើយកន្លែងខ្លះទៅដែលចំគេហៅប្រភពទឹកអញ្ចឹងគឺចេញមកល្អថ្លាល្អមកវិញឃើញចេញទឹកហូររិចរិចបាទឥឡូវទៅជួបក្មួយស្នាបន្តិចបាទមើលក្មួយបាទជំរាបសួរហើយសុខសប្បាយទេក្មួយ បាយ ហើយថ្ងៃនេះអត់ទៅរាវចាប់ត្រីអីទៀតទេ អត់បានតទេតតែមិនសើមិញពូ អញ្ចឹង ចា ទៅម្សិលមិញហើយឥឡូវសប្បាយចិត្តទេបានដង សប្បាយចិត្ត សប្បាយចិត្ត ចា បាទហើយទឹកថ្លាល្អណា ចា បាទហើយមានក្លិនមានអីទេមើលជូនពូទៅមើលមើលហើយមានបានដាំស្លអីខ្លះនៅមួយ ដាំមកពូ ដាំហើយ ចា ហើយអត់មានធុំក្លិនអីទេណា អត់ធំក្លិនអីទេក្អូប អីក្អូប មិនដែលទឹកណាក្អូបក្អូបក្លិនមិនក្អូបមិនមួយបានថាក្អូប ហឹបទៅវាក្អូប អត់មានក្លិនអីមែនណាដូចទឹកទន្លេណា ចា ហើយថ្លានេះមួយថ្លាល្អមែនទេនេះថ្លាឆ្វេងណា ចា អូមិនបាច់ចាំបាច់យើងកូរសាច់ជូរកូរអីណា ទឹកម្ដងគឺទៅល្អអំពូមិញល្អជាងយើងប្រើទឹកទលេទឹកអីណាទឹកទលេទឹកអីតើយើងយកមកកូរជាសាច់ជូរកូរអីបានយើងអាចប្រើបានដោយសារល្អហើយទឹកម្ដងនេះមើលដល់ថ្លាឆ្វេងដូចកញ្ចក់អញ្ចឹងណាហើយអត់មានក្លិនអីទេបាទអត់មានក្លិនអត់មានអីទេទឹកនេះល្អហើយថ្ងៃមុនម្ដងខៃអត់ចេញទឹក ចា អត់ចេញស្ទើរថ្មនឹងក្រោម ចា តមកខៃរុនខាងនេះបានចេញ ចាពូ បាទហើយឥឡូវមួយស្នាមានបានដាំដំណាំអីខ្លះនៅ ដាំបានតិចពូ ដាំដំណាំអីខ្លះហើយមើលជូនពូទៅ ដាំ មើលមើល គូនដាំស្ពៃ អូនេះអូលាស់ល្អណា ចា អឺបានបានអីខ្លះបានអីខ្លះ បានតកូនបានស្ពៃខ្ទឹមពូ បានតកួនខាងនេះតកួន ចា ខាងនេះ អានេះក្រឹបស្ពៃទៅប៉ុណ្ណោះពូ ស្ពៃអីនេះ ស្ពៃកញ្ញាញ់ អូស្ពៃកញ្ញាញ់ហើយទៅដាំស្ពៃដាំអញ្ចឹងមិនដាំរង អត់តែអានេះព្រោះរួចចាំ អូ ខំទៅពូម៉ែ បានយើងបានយើងអឺ ពូម៉ែ ធីវ ចា ធីវយកទៅដាក់ដាំ កន្លែងផ្សេ នឹង ង រងអូ ចា កន្លែងនេះកន្លែងបដោះណា ចា បាទអូដោះខៀវល្អទៀតណាហើយចុះខាងនេះស្ពៃ អានេះ ចកឹះ ស្ពៃទឺពូ ស្ពៃទឿ ចា អាហ្នឹងយើងនេះដែរយើងយើង យើងព្រោះវារួចយើងយកប្រម៉ែទៅដាក់ខាងនោះ អូបំបីដាក់ខាងនោះហ្នឹងហើយល្អដាក់ឲ្យធំដល់ក្រោយនោះទៅ អត់តែអត់ប្រម៉ែដាក់ទៅនោះកប់ទៅនោះទៀត ហ្នឹងទៅដល់មុខនេះចេះទៅកុំកុំទុកដីឲ្យតនេណាណា ចា លឺហ៎ព្រោះតំណាំមកហ្នឹងហើយដែលជួយជួយយើងឲ្យបានហូបចុក ចា ជាពិសេសយើងអាចដាំបានផលច្រើនទៅយើងអាចយកទៅដូងកបានហូប ចាពូ ណាស្នាណោះ ចា បាទហើយដូចក្មួយទៅរកត្រីរកអីមកយើងមានបន្លែស្រាប់ ចា រស់ស្រួលហើយប៉ុណ្ណេះ ចា ហើយលើមុនអត់មានទឹកប្រើធ្វើម៉េច អត់មានទឹកបើសុំគេខាងនោះ ទៅសុំ គេអត់ឲ្យប្រើទេ ម្ចាស់គេថាអត់ឲ្យប្រើ ចា ហើយយើងយើងធ្វើម៉េចទៅយកបានបើម្ចាស់គេអត់ឲ្យប្រើ ពេលរៀងយប់យប់យើងទៅលួចដាក់ សិតតែលួចលោកហើយអូតែពេលតែពេលយប់ឡើងនាំគ្នាយកធុងទៅលួចយើង ចាយកធុងទៅដាក់ត្រង់ ទៅលួចដងយកមក ចា ហើយចុះម្ចាស់គេដែរតន់អត់ អត់ អត់តន់ទេ យូរ ហើយភ័យអត់ចា មកដល់ ភ័យភ័យខ្លាចគេតន់ទេ ភ័យខ្លាចគេតន់ អូពធហើយអីក៏គ្រាន់តែទឹកសោះគាត់ចិត្តចិត្តគាត់អត់ អត់ដេញដែរពេលយើងសុំគាត់ទៅគាត់ថាអត់អត់ឲ្យយើងប្រើបោះគឿត ថាចឹង ចា ប៉ុន្តែចិត្តតែលួចយកមកប្រើចឹងទៅ ពេលយើងអត់ ហើយមួយថ្ងៃបានមួយទឹកមួយដង មួយថ្ងៃមួយទឹកញែកម្ដងព្រឹកម្ដង អារបស់គេកាលរបស់គេ របស់គេមិនបានទៅល្ងាចទេ មកបានល្ងាចទេ ចា ព្រលឹមឡើងអត់ហ៊ាន អត់ ដល់យប់យប់ងឹតងឹត ចា បធរអីក៏វេទនាដែរហើយចឹងអ្នកភូមិទាំងអស់ហ្នឹងអញ្ចឹងទៅគ្នា ចាម៉ាន់រុសាទាំងអស់ដូចគ្នា ដូចគ្នា ចា ទៅយកទឹកកន្លែងគេប្រើហ្នឹង ចា ដូចគ្នាហើយ យកទឹកអាខាងនោះប្រើ ហើយគេហាមគេហាមអញ្ចឹងដូចគ្នា ចាគេអត់អុយប្រើទេ ពុទ្ធោហើយហើយនិយាយបែបនិយាយលេង និយាយមែន គ្រាន់តែទឹកសោះហ្នឹង ចា ងាប់ហើយគ្រាន់តែទឹកសោះក៏ចិត្តអត់បានអញ្ចឹងហើយទឹកដងមានអីប្រើអីចេះអស់ ចា មានអីចេះរីងមិនអញ្ចឹងឯង ចា ទោះប្រើមក50គ្រួសារក៏មិនរីងទៅណាដែរមិនអញ្ចឹងឯង ចា អឺឥឡូវយើងបានទឹកម្ដងថ្មីបានមួយទឹកម្ដងចា មួយទឹកយូរយូរ មួយ10ដងមក 10ដងហ្មងទៅឲ្យឆាប់បានសាច់ស្អាតដឹងហើយឥឡូវនេះពីមុនយើងប្របីអបាក់ណាស្នា ចា យើងមកមកដល់នេះបន្តិចមកអាស្នាលើកមុនយើងអត់មានទឹកប្រើប្រាស់ឃើញថាយើងប្របីអបាក់សំបីតែដាំដំណាំក៏យើងពិបាកណាសំបីយើងយកមកប្រើប្រាស់ដាំស្លមុជទឹកអីហ្នឹងក៏ពិបាកសិតតែទៅទៅយកយប់យប់ខ្លាចម្ចាស់គេតន់ ចា ឥឡូវពូប្រាប់ម្ដងទៀតណាឥឡូវយើងបានទឹកប្រើហើយជាទឹកចិត្តជាគុណបុណ្យធំមែនទែន ចា តែយើងទទួលបានណាបងប្អូនណា ចា ហើយអញ្ចឹងយើងត្រូវតែខំប្រឹងប្រែងដើម្បីដាំដំណាំឲ្យបានច្រើនពេញដីព្រោះបងឃើញពូឃើញណាពូឃើញដីរបស់ស្នាធំដែរ ចា ដល់ក្រោយនោះអត់ទេ នេះចា10នេះពូ ដល់ដប់ហ៎ធំហ៎ 10ចេកនេះ បាទដល់ដប់ដើមចេកហ្នឹងឯង ចា ដើមចេករបស់ពីណាគេ ចេករបស់ម៉ែដាំក៏ដាំតាមព្រំ ហ្នឹងដើមចេកគេក្រងធ្វើកាទេលលក់បានហ៎ ក្រោកបានទៅពូ ដល់មកចង់មិនក៏បេះក្រងធ្វើកាទេលលក់ ខ្ញុំអត់សល់ចេះហ៎ អត់ចេះ ចា ឲ្យចាស់ចាស់បរៀនទៅកុំឲ្យដោះចោលហ្នឹងស្ដាយហ្នឹងនេះ ចា កាទេលលក់បាន1 4 5ម៉ឺនទេតាកាទេលចេក ចា ហ្នឹងហើយហើយដីក្រួយហ្នឹងយើងធ្វើរោងបន្លែឲ្យច្រើនណាស់ណា ចា ដាំមានតាំងពីស្ពៃតកួនអញ្ចឹងដាំត្រូវហើយដាំឲ្យច្រើនជាងហ្នឹងទៀតហើយយើងមានដាំចេកដាំដូងដាំអីខ្លះណា ចា បាទហើយប្រឡូងអីហ្នឹងក៏ល្អដែរមួយដាំទៅព្រោះយើងមានដីមានទឹកហើយ ចា ដល់ពេលដំណាំពេញដីពេញនេះទៅយើងអត់អត់ខ្វះហូបទេ ចា អញ្ចឹងណា ចា បើយើងអត់អង្គអញ្ជាក៏យើងបាន ចា បាទហើយឥឡូវមកហើយកំណឹងពីប្តីមកហើយ យូរយូរគេចុចមកម្ដងចាស់ឯពូ អូគេនៅតាក់ទងមកយើង ចា ដែរ គេចុចមក ហើយតាំងពីបាត់តំណឹងហ្នឹងប្រហែលឆ្នាំហើយ យូរកន្លះអេហើយជាកន្លះឆ្នាំហើយបានគេចុចមក មកមានបានផ្ញើលុយផ្ញើកាក់ឲ្យឲ្យទិញកហូបហើយ ថ្ងៃមុនគេផ្ញើមក50000ពូ អូបានគេផ្ញើ50000ហើយឈប់តូចចិត្តនៅ ទៅចិត្តតិចតួចពូ តូចចិត្តរឿងអី ទៅចិត្តទៅចិត្តរឿងបានប្តីអត់ល្អដូចគេ កុំតូចចិត្តបើគាត់នៅគិតយើងតាគេលោគាត់រត់បានគេលោគាត់អត់មានការងារធ្វើណា ចា កុំតូចចិត្តលឺហ៎ ចា បើគាត់នៅផ្ញើលុយឲ្យយើងបានន័យថាគាត់នៅគិតពីយើងហ្នឹង ចា គាត់នៅតែស្រឡាញ់យើងហ្នឹងបើថាបាត់តំណឹងឈឹងអាហ្នឹងអាហ្នឹងបានន័យថាគាត់អត់ស្រឡាញ់យើងទេអញ្ចឹងហ៎ហើយពេលគាត់ខលមកជួបស្នាហ្នឹងគាត់និយាយថាម៉េចមានមានប្រាប់ហេតុផលអីអត់ទេ គាត់ប្រាប់ដែរប្រាប់ថាគេក្របើលុយអោយចេះចោះពូ ហ្នឹងហើយស្ដាប់ហេតុផលប្តីណាជួនតាគាត់ពិបាកដែររត់បានណា ចា ឥឡូវពូឃើញមានប្រគុណមួយនៅនេះហើយប្រគុណហ្នឹងមិន តគាត់នេះឲ្យខ្ញុំបុកយូរហើយ ហើយនៅប្រើបានអត់ ប្រើបានទៅ អញ្ចឹងបត់ដៃបត់ជើងបាត់ហ្នឹង អត់ទេអត់តាន់បានបាំងទៅប្រើបោះបងខាងនោះ អូទៅប្រើរបស់បងខាងនោះ ចា ហើយខាងនេះនៅប្រើបានតែអត់ហ៊ាន ចា ហើយបីបានធ្វើប្រគុណអត់មានអញ្ចឹង ពេលគាត់ធ្វើរួចគាត់អត់នេះនោះគាត់ស្លាប់មុន អូបងប្រុសឲ្យបងស្រី ពុកខ្ញុំបង្កើត អូពុកហ៎ ចា អញ្ចឹងបានន័យថាពេលពុកធ្វើប្រគុណឲ្យធ្វើបានតែខឿនប៉ុណ្ណេះទេ ចា ចាប់តែគាត់ស្លាប់បាត់ ចា ទៅអូធ្វើអត់តន់ហើយផង ចា ហើយចុះមិនក៏ក្មួយមនោសង្កសីឬក៏អីបាំងឲ្យចិត្តទៅមួយ អត់ពូ អត់មានប្រាក់ ចា ហឹមគ្រាន់តែអញ្ចឹងបាំងបាំងអឺបន្ទប់ទឹកក៏អត់មានដែរចុះមានសល់អាស័យសល់ឈើសល់អីអត់លើ អត់មានទេ អត់មានអីទាំងអស់ ចា អឺបធរឲ្យអង្គពុំវិញមានតែចង្រឹងបន្ទប់ទឹកគាត់នេះប្រគុណគាត់នេះគាត់អាចនៅប្រើបានក៏ប៉ុន្តែអត់មានលទ្ធភាពបាំងហើយសុខចិត្តទៅសុំបន្ទប់ទឹកគេយកមកប្រើបាទទឹកប្រើរបស់គេខាងនោះហើយបាំងអស់ប្រហែលប៉ុន្មានទៅ អត់ដឹងខ្ញុំ អត់ដឹងទេ ចា តែចង់បាំងបាំងអត់ចា ចង់បាំង ចង់បាំង ចា ហ្នឹងហើយមិនអីទេចាំពូប្រាប់អ៊ំអ៊ំណាគេលោកបានគាត់ជួយបាំងឲ្យអាណិតគ្នាអ៊ំពូមីងបាទសំបីតាអញ្ចាំងបន្ទប់ទឹកក៏ខ្វះលទ្ធភាពបាទមើលទៅពិបាកមែនទែនហើយខំប្រឹងដាំដណ្ដាំលឺហ៎ ចា ហើយដងនេះទៀតសោតមកឥឡូវពូមកបង្ហាញបន្តិចបាទបាទអញ្ចឹងដងនេះពូប្រាប់ថាយើងយើងកំចាត់កំណាញ់ណាមួយណាយើងត្រូវចែកចែកម្លែកគ្នាប្រើបានប៉ុនណាមួយណា ចា អឺព្រោះដងនេះក៏ជាជំនួយរបស់បងបងទាំងអស់គ្នាដែលគាត់បានពីការចូលរួមគ្នាណាបងណា ចា ចូលរួមគ្នាម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចសរុបមកគាត់ផ្ញើមកដើម្បីឲ្យពូនេះយកមកជួយស្នាណា ចា ហើយឲ្យស្នាហ្នឹងដាក់ជាសហគមន៍ ចា តែបងប្អូនយើងមានប្រហែលគ្រួសារនៅក្នុងជុំវិញស្នាហ្នឹងដែលគាត់អត់មានទឹកប្រើហ្នឹង ចា ឲ្យគាត់យកមកប្រើទាំងអស់គ្នាទៅ ចាពូ ហើយដងនេះប្រើភ្លើងភ្លើងដាក់ផ្ទះពីណាគេភ្លើង ភ្លើងដាក់ផ្ទះបងកណ្នោះពូ បងខាងនោះឲ្យគេយកគេយកប្រាក់ប្រហែលទៅ គេមួយខែអស់ប៉ុន្មានគេយកប៉ុណ្ណោះពូ ចឹងចឹងយើងប្រាប់អ្នកភូមិណា ចា យើងប្រើទាំងអស់គ្នាយើងរៃ ចា ដូចថាអស់10000យើងយើងរៃគ្នាម្នាក់1000 1000ឲ្យគ្រប់ចឹងណា ចា ដើម្បីថាប្រាប់គាត់ថាយើងរៃនេះមិនមែនរៃយកមកចាយឬក៏រៃយកទៅចំណាយផ្ទាល់ខ្លួនទេ ចា ហ្នឹងហើយយើងរៃដើម្បីដើម្បីយកមកប្រើប្រាស់ទាំងអស់គ្នាណា ចា យើងប្រាប់គាត់ទៅជាសហគមន៍ដើម្បីឲ្យបងប្អូនយើងបានប្រើប្រាស់ជុំគ្នាណា ចា ហើយយើងកុំចិត្តអាក្រក់ហើយដូចពូបានប្រាប់ចឹងថានៅពេលដែលយើងត្រូវបងភ្លើងយើងប្រមូលពីគាត់ម្នាក់1000អីចឹងទៅ ចា ណា ចា ឬក៏តាមប្រមូលម្នាក់ប្រហែលស្អាក្មួយឯងអឺសំខាន់ឲ្យឲ្យតែគ្រប់បងភ្លើងហ្នឹងណាក្មួយណា ចា ឥឡូវទៅហៅអ៊ំអ៊ំទាំងអស់គ្នាមកតោះមានប្រហែលគ្រួសារ អ៊ំមក បាទមកមកមកអញ្ជើញអ៊ំមកជំរាបសួរអ៊ំជំរាបសួរ ចាចា បាទសប្បាយចិត្តទេអ៊ំអ៊ំមកមកមកបងមេភូមិអញ្ជើញសប្បាយចិត្តទេអ៊ំ ចា មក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 ឈរឈរនេះមកអ៊ំមកមកបង្ហាញតិចហើយបានទឹកថ្លាល្អចឹងសប្បាយចិត្តទេអ៊ំ ស្បាយចិត្តទៅ សប្បាយចិត្តហើយឥឡូវមានបានប្រើខ្លះនៅ ណៅខ្ញុំផឹកហើយខ្ញុំទេ បាទ ខ្ញុំមកដល់ផឹកប្រើទេ អត់ទាន់ប្រើទេមិនចឹង ខ្ញុំឡៃប្រើឯនោះ អេទៅយករបស់គេហើយម្ចាស់គេថាម៉េចម្ចាស់គេខាងនោះ ចិនចាស់ចិនចិនមកឯលោកគ្រូ អូដល់មកនាំលាវរត់ព្រាតចឹងហើយហើយគាត់ថាទឹកគាត់ថាទឹកអត់ចែកគ្នាប្រើមេភូមិ បាទមិនសប្បាយចិត្តហើយដល់បាន បានទឹកប្រើចេះ ម្ដងសំបីតាមមកថ្មីតែអង្គការរត់គ្រប់តែគ្នាហើយដល់នងនេះបានដឹងថាស្នាដៃ បាទ ខាងសប្បុរសជនខ្ញុំក៏បានកត់សរសើរដែរខ្ញុំ បាទ មិនអីទេខ្ញុំក៏សប្បាយចិត្តដែរនេះបានគាត់បានប្រើប្រាស់ បាទ សំខាន់គឺទឹកនេះឯង បាទហើយ ភូមិក៏អត់ទេ តែកាលណាតែមានទឹកមានអ្វីអ្វីទាំងអស់ បាទបាទ បាទមនុស្សមនុស្សយើងអត់អត់បាយបានណាតែអត់ទឹកអត់បានទេណាបាទអត់បានទេ តែមួយថ្ងៃនឹងយ៉ាប់ហើយ យ៉ាប់ហើយបាទយ៉ាប់ហើយហើយទឹកនេះអាចស្រោចស្រពដំណាំបានទៀត បាទ បាទអាចបង្កបង្កើនផលដំណាំបន្លែ អីអី បាទបាទ ដាំពូតយើងដាំតកូនដាំថាមកចាប់ហេលោកលោកគ្រូ បាទ ចាបានចោះក៏អត្រេអលឹងញ៉ាំទាំងធានភូមិក៏ជួយត្រេអលោកគ្រូដែលបានជួយជាជនបរិទ្ធយើងណាបានប្រើប្រាស់ បាទ ដែលអំណាចអត់ចា បាទ នោះ ហើយអធិស្ឋានក្មួយក្មួយពាក់មួកនេះមិនមែនមិនចង់ពាក់សង្ហាយទេវាក្តៅវាចាំងហ្នឹងហើយ ចាក៏បានថាអី អធិស្ឋានបាទវាក្តៅខ្លាំងណាស់ក្តៅខ្លាំងមែនទែន តែ តែតែបាទតែកាមេរ៉ាថតថតលោតលោតរហូតវាក្តៅហ្នឹងណាហើយអ៊ំអ៊ំខាងនេះឈ្មោះអី ខ្ញុំឈ្មោះវ៉ាន់ឡា អ៊ំឡាបច្ចុប្បន្នបានទេអ៊ំ ខ្ញុំ67ហើយ 67មានកូនប៉ុន្មាននាក់ទាំងអស់ កូន7 7ដែរឲ្យស្មើនឹងអាយុ គឺនៅតែឯងទេនេះនេះណាទេនេះជារះមួយ ចៅហ៎ ចៅ អូបានទៅរៀនអត់ទេបានទៅរៀនអត់ អត់អត់មកបានជូនទៅ អអត់អត់ទាន់ចូលរៀនទេ ចង់ឯងប៉ុន្តែយាយវាអត់អីជី អត់មានអីជី ចុះបើនៅតែឯងងងចេះនោះ ងងងកចុះឪពុកម្ដាយគេទៅណា ពូម្នាយគឺនោះទៅអ៊ីកំពង់សុំអង្ការ អូទៅឆ្ងាយមែនទៅទៅអី អង្ការធ្វើសំណង់ខាងចិន អូអង្គការធ្វើសំណងខាងចិន ចា ហើយអ៊ំខាងនេះឈ្មោះអីអ៊ំ ឈ្មោះតាប់អន អ៊ំតាប់អន ចា បាទហើយអ៊ំខាងនោះ ខ្ញុំឈ្មោះកាន់អងលោកគ្រូ កាន់អង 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 ចា ទឹកអង តាប់ តាប់អង តាប់អន តាប់អន អន អូមួយអនមួយអង អង អូមួយអងអងអន ចា ស្រីអនហ្នឹងឯង ស្រីអនអនហើយស្រីអនខ្ញុំមកលោកគ្រូហើយ បាទ ចិនចិនចៅពីរ បាទ ចៅមួយក៏គេប្រពន្ធគេរត់ចូលទៅយកប្តីទៀតទៅក៏អាប្តីនោះអាកូនខ្ញុំក៏ពេលលេប៉ូឡូមិនដេញណៃណៃទេ រំថ្ងៃហ្នឹង ចាទៅចិនចៅមួយ បាទ ទៅក៏វាយកអង្គការទៅក៏អូវេទនាណាចាក់នេះគ្រូអើយ បាទពិបាកអញ្ចឹងណាឃើញទេអឺមានកូនមានចៅហើយបន្ទុកបដាក់លើជាដូនហើយអត់មានប្រាក់ចិញ្ចឹមម្ដាយទេបែរទៅជាដាក់បន្ទុកឲ្យម្ដាយថែមទៀត អូ អា បាទ នេះក៏នេះ គួយត្រូវហើយខ្ញុំផងខ្ញុំផងជុំអត់លុយបងគី អញ្ចឹងចឹងបានថាសិតតែពិបាកមួយមួយមិនដឹងថា ពេលអង្គការមកម្ដង បាទ ដល់ក៏ខ្ញុំក៏យំផងស្ពះផង បាទ អូខ្ញុំលុយ ឥឡូវទ្រាំសិនណាអ៊ំអ៊ំណា ចា ឥឡូវយើងបានដងទឹកហើយឥឡូវសំខាន់អ៊ំអ៊ំទាំងអស់គ្នាដាំដំណាំឲ្យបានច្រើន ចា ជួយគ្នាដាំដាំទៅដាំទុកហូបខ្លួនឯងណាអ៊ំណា ចា ដាំដំណាំយើងនៅជុំវិញផ្ទះហ្នឹងឲ្យមានដូចប្អូនស្នាឃើញដាំឃើញទេមានស្ពៃមានខ្ទឹមមានអីចឹងល្អមែនតើអាហ្នឹងជួយឲ្យយើងបានហូបឆ្អែតណាអ៊ំពេលយើងដាច់ម្ហូបដាច់អីទៅយើងបានបន្លែប្រឡុកហ្នឹងមិនចឹងឯងលោកមេភូមិ អឺមានទឹកនេះហើយគាត់ឈប់នេះហើយដូចជាញាក់អារម្មណ៍គាត់ហើយនេះសប្បាយចិត្តគាត់តែបៀតចេះមកយើងចង់តបន្តិចមកស្រោចដាក់ទិញអាការឈូកនោះ បាទ មួយមកក៏បានដែរអត់ពិបាកនេះដែរ ការឈូកមួយ អាអាឡាំងកាឈូកនោះដាក់ទៅវាស្រោចកុំឲ្យវាសូ អូ ខ្លាំងពេក បាទ បាទ តូចទេដាក់ អត់អីទៅដាក់យោបាញ់ម្ដង បាញ់ព្រៃព្រៃសម្រាប់ បាទ វាត្រាប់ទូ បើសិនអា អូអាផ្កាឈូក បាទ វាបាញ់សាច់ទៅហ៎ សាច់ បាទបាទតាមឆ្នៃតាមហ្នឹងមិនអីដល់ហ្នឹងមួយបាន គេនេះ អេ ខាង ក៏ខ្លាចដែរដូចជាមួយត ខាស់ដង ខាងបងខ្ញុំហ្នឹងអស់ អញ្ចឹងអបោះម៉ែងអម៉ែងមានដងផ្ទាល់ខ្លួនដែរ មាននងអង្គការបុកអុយតែប៉ុន្តែបុកនឹងអាចអាយយើងនេះក៏ អត់ចេញ វាចេញទេវាចេញទូចបាញ់ តិចតិចយកប្រើមិនកើតទេអញ្ចឹង បាទទេ បាទចាញ់បោះអាសនាអញ្ចឹងហ៎ អូបងឲ្យយកទៅទីមិនបានចេះលោកគ្រូបានជឿទៅមើលទៅ បាទ តានេះភូមិនេះ បាទចាំចាញ់នេះប្រើមកមកប្រើនេះមកបាទ ចា អេណងតែយើង លើឯស្នាយើងចែកគាត់ប្រើណា ចាពូ តែនាំនេះចែកប្រើទៅប្រើដាំដំណាំដាំអីទៅបាទ នេះប្រហែលនេះក្នុងពីរដែរ បាទហើយឥឡូវនេះក៏នៅតែមិនភ្លេចអំពីគេហៅថាទឹកចិត្តបាទទឹកចិត្តដ៏ថ្លៃថ្លាបាទរបស់សប្បុរសជនយើងណាអ៊ំណា អរគុណ បាទតាមអំណោយនេះគឺតាមរយៈអឺបងប្រុសសេងហេងបងសេងហេងនិងភរិយាសន្ត្រាអុកហេងហើយនឹងបងបងទាំងអស់គ្នាដែលគាត់ចូលរួមផ្ញើមកអ៊ំណាម្នាក់តិចម្នាក់តិចហ្នឹង ចា ហើយប្រមូលផ្ដុំមកផ្ញើមកដើម្បីជួយដងហ្នឹងហើយបងបងទាំងអស់គ្នារស់នៅរដ្ឋកាលីហ្វ័រញ៉ាបាទនៅទីក្រុងសាន់រ៉ាហ្វែលបាទរដ្ឋកាលីហ្វ័រញ៉ាណាអ៊ំណាឥឡូវអ៊ំអ៊ំអ៊ំមានអីជូនពរនិងអរគុណដល់បងបងម្ចាស់ជំនួយទាំងអស់គ្នាអ៊ំអ៊ំអ៊ំមុនដំបូង ចាខ្ញុំសូមអរគុណលោកគ្រូដែលបានបុកដងឲ្យចេញនេះក៏ខ្ញុំសូមត្រេកអរនឹងលោកគ្រូយ៉ាងធំបានជាតិជុំណាលោកគ្រូសុខចម្រើនណាលោកគ្រូណា បាទលោកគ្រូអ្នកគ្រូ ចា ចាខ្ញុំបាននៃពុកដងអុយនៃកូនខ្ញុំក៏ខ្ញុំត្រេកអរមហាអស្ចារ្យតិចអូយទឹកឲ្យសុខចម្រើននៅជាតិណាណាខ្មែរអត់វើព្រះអង្គទេវតា បាទអរអ៊ំខាងណាអ៊ំអ៊ំអ៊ំអស់មានអីជូន ខ្ញុំ ពរមួយ សូម មួយចា ជូនពរអ្នកគ្រូណាសូមឲ្យអ្នកគ្រូប្រកបមុខរបរណាមួយក៏សូមឲ្យអ្នកគ្រូជោគជ័យជំនះឈ្នះមានសត្រូវទាំងឡាយកុំឲ្យមានសត្រូវណាបៀតបៀនលើយដែលជួយបានជួយពំនាំវត្ថុនេះមកឲ្យបានចាញ់ទឹកបានប្រើទាំងអស់គ្នានេះក៏សូមកើតចិត្តណាណាក៏សូមឲ្យតិចតិជុំតិចប៉ិនភ្នំតិជុំប៉ិនថ្មតិចកើតស្រូវកើតកងងោសម្ដីដល់អ្នកគ្រូណា បាទសាធុសាធុបាទបោះស្នាស្នាស្នាមកចិត្តពូតិចចាអបោះស្នាមានអីជូនពរដល់បងបងបងស្រីបងប្រុសទាំងអស់ អ គ្នាតោះ រគុណដល់លោកពូអ្នកមីងដែលជួយបងនងឲ្យខ្ញុំខ្ញុំមានអារម្មណ៍ថាត្រេកអររំភើប អឺ ចា ជូនពរបងបងទៅ អរគុណជូនពរបងបងដែលជួយខ្ញុំឲ្យខ្ញុំបាននងប្រើ បាទ ចា ហើយសប្បាយចិត្តទេញ័រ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  សប្បាយចិត្ត ភ័យហ្នឹង ភ័យខ្លះពូ បាទអញ្ចឹងខ្ញុំបាទពូវុទ្ធបាទតំណាងឲ្យក្មួយក្មួយក៏ដូចជាអ៊ំអ៊ំបាទក្រុមគ្រួសារអ្នកចិត្តខាងភូមិផងបាទរបស់ក្មួយស្រីស្នាដែលទទួលបានដងទឹកនេះបាទអ៊ំអ៊ំទាំងអស់គ្នាមានទឹកចិត្តសប្បាយរីករាយបាទទឹកមុខនោះស្រស់ញញឹមរៀងខ្លួនបាទប៉ុន្តែមានក្តីសង្ឃឹមជាពិសេសបានដំណាំដាំដុះបានចិញ្ចឹមសត្វអីនាយអាយអញ្ចឹងណា ចា គាត់បានជួយជីវភាពបានធូរមួយកម្រិតធំហើយអញ្ចឹងក៏សូមបងបងទាំងអស់គ្នាបាទជាពិសេសតាមរយៈបងសេងហេងនិងនិងភរិយាបងស្រីសន្ត្រាអុកហេងបាទដែលរស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាន់រ៉ាហ្វែលបាទដែលបងបងបាន បញ្ចូលបច្ច័យតាមរយៈបងប្រុសបងស្រីហើយសូមបងទទួលទាំងអស់គ្នានៅបុណ្យកុសលមគ្គផលដែលបងបានធ្វើនេះផងហើយប្អូននេះក៏មានតែម្រាមដៃ10បួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងបងទាំងអស់គ្នាក៏ដូចជាអំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាក្តីមិនទស្សនាក្តីសូមទទួលយកនៅមគ្គផលបុណ្យកុសលស្មើស្មើគ្នានិងជាពិសេសសូមឲ្យសំប្រកបជួបប្រទះតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកម្បីគ្លៀងគ្លាតឡើយបាទបាទ សាធុ បាទអញ្ចឹងនៅទីបញ្ចប់ខ្ញុំបាទពូវុទ្ធបាទសូមអរគុណនិងសូមគោរពលាបាទ បានទឹកចេញល្អ ចា